បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនិមិត្តភ័ក្រខ្ញុំនៅពីរនាក់នេះបានមកហូបទាលើភ្លើងទាលើភ្លើងទាអង្គបើមកទេអាយូអង្គបើមកទេមែនទេនវូក្បាលនឹងខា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 ណែអាបាទយើងចាស់ទាអង្គលើភ្លើងនៅក្រុមទីលើភ្លើងនេះហើយមិនកំពុងតែភ្លៀងបងប្អូនអាចង់ខ្លោយទេអូនេះដាច់ដាច់ដៃអូតើក៏ផ្លូវអូតើក៏ផ្លូវទៅហ្មងបោះអាពីរនេះស៊ីបាទអូចោលតោះលើអីតាញ៉ាំហូហូហូបសាច់ហូបឆ្អឹងសាច់ហ្នឹងអូយស្វិតមិនទៅបងប្អូននេះមើលសាច់ទីមកអីយូយូយូយីអើយហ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 ើយណាម៉ែឯងហើយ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 បងហើយហើយអូបងបងក៏ហាភ្លៀងចង់ហៀសបោតិចអីតិចមើលនេះទៀនមកមានទឹកជ្រលក់ទៀតអែមមកមួយទឹកជ្រលក់អត់ទេអង្គបើមកទេហើយអូនេះទៅបាយគេទៅទៅប្រអូយអានេះយើងដាក់មកតិចទៀតមកបបអេណែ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 ចោលហូបជើងអេយូយូតពកធ្លាក់ដីវ៉ាទីនេះណាគេណាងំបែហឺអងអងចឹងណាកាំងទៀតចឹងកាលមិនយកហ៎ដល់មិនអងចឹងទៅវិញរាយយកហូបហ្នឹងអងតានេះចាំតាមមកដៃល្អណាស្លាប់អាចចង់ស្លាប់ក៏ឆ្ងាញ់ដែរទៅអោទៅអោណាហើយគូនឹងហៅតោងមកនេះហៅគូទៅហៅព្រឹកអូងហៅកូភីណោះហៅកញ្ចូនមន់កញ្ចូនជីពេលខែរងាវារាវរកគ្នានោះអត់មានអានឹងយូកាទេណាណាខាងដាក់ទីទៅລະເຕໄກກອງຈັ່ງຍັງມັນມື້ລັບເດໂອ້ຍອາເຈດເຈດມີອັນເລີມຕິດເລີມຍັງຈ້າຕ້ອງດຶງນະຈ້າອັນດຶງນະຈ້າຈິດອາບໍ່ບໍ່ຈິດອັນນີ້ຈິດມາតែបែបចំចង់ខ្ញុំជម្រាបបងប្អូនថាខែខែនេះគឺមានអាលឹមច្រើនអញ្ចឹងហើយយើងអាំងទីអីហូបអញ្ចឹងណាទៅឲ្យផ្សាយហូបអញ្ចឹងដំណងហើយផ្សាយខ្លះអីខ្លះដំណងទៀតមកទៀតបងប្អូនបងប្អូនខាងលើអាលឹមខាងកោខាងកោមកងើបទីចាំដៅផ្លូវហ្មងថ្ងៃយើងអាំងខ្លះហូបដាល់ហុយហុយហុយអែមមើលអានេះគេ
ឬអានេះទាទឹកភ្នែកមិនមែនទាទឹកភ្នែកអានេះទឹកមនុស្សទឹកភ្នែកអានេះសាច់ឆ្នាបទេបងណាក៏ឆ្នាបជើងទៀតមកអឺមកអូដែរបងដៅអូជួគ្នាទៀតអូយអានេះដូចនៅទៅបងព្រឹកអីណាអឹមអញចង់ចូលពីមកហ្នឹងប្រូនៅប្រូនៅយើងអាំងយើងអាំងបណ្ដាយើងហូបបណ្ដាចាំមិនឆ្ងាញ់បងប្អូនអត់មានជាតិយ៉ាប្រូប្រូទាំង4ជាតិដល់ដល់យកអែមបងប្រូប្រូទាំង4ជាតិជាតិណាជាតិជាតិអាសោជាតិជាតិជាតិមែនអាជាតិជាតិមែនតែនហ្មងកំហោះបានណាអើលោកប្រជុំលើចុកកាប៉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 ាណាអានេះកាកាប់វិញប្រព័ន្ធសាឡាត់ទៀតតាប់ហ្នឹងមិនធម្មតាមើលតែចាប់បាននឹងក្នុងទឹកតាមអានេះវិមុនទៀតទឹកមុនអានេះវិមុនទៀតទឹកកាយនិយាយស៊ីអស់លើហើយតែឡើយលេងទៀតទឹកអានេះចូលទៀភ្លើងម្ដងនេះអាយយើអង្គទៀស៊ីលើភ្លើងយល់ចូលអង្គទៀអឺណាអុយមកមកចឹងចាំតាមតាមមកហើយចាំមើលយកចាក់ភ្នែកនេះសុំផ្លឹងមួយផ្លឹងមួយមិនទៅធំអូនចែកគ្នាអានេះអាពីភ្លើងមានទៀតទឹកទៀតទឹកមិនចឹងកុំបាត់បងប្អូនមើលឃើញហើយនេះពីពិតពិតនេះកាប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 ជាតិប្រចាំជាតិថ្ងៃនេះបើយើងបានសម្ដែងជាតិម៉ាជាតិអឺអាជាតិត្រូវស្ដាអាជាតិជាតិណាប្រូប្រូជាតិណាប្រូប្រូមិនដឹកបាយហីកលឹមជាតិណាជាតិប៉ុន្តែបងប្អូនកុំភ័យថាខ្ញុំកំពុងតែហូបមកក្តារភ្លៀងបងប្អូនមកក្តារភ្លៀងបងប្អូនឃើញអត់នេះຕົកសសាຕົកຕົកវ៉ាន់សសាសក់វែងវែងចឹងទៅនេះអត់អត់ចង់ហូបទេបងប្អូនຕົកខ្ញាបងប្អូនតាមនេះទៅអើបើចាស់ជួយតែកោនេះទៅតាមតែកោតែតែកោបាននេះអេយ៉ាងបាត់គូតបាត់គូតនេះនេះបាត់គូតនេះសោះឈើទៅឆឹងញ៉ាំ5នេះឯងនេះប៉ុន្តែគាត់ថាខ្ញុំប្រយ័ត្នទេបងប្អូនបើពួកខ្ញុំបាទកំពុងតែភ្លៀងផងអីផងខ្ញុំប្របាឆ្ងាញ់ទេបងឆ្ងាញ់ឲ្យខ្ញុំអាំងឲ្យអត់ឆ្ងាញ់ទៀតអង្គុយរញ៉ឹងទៀតអញ្ចឹងខ្ញុំដកហេសបាំងអូននេះប៉ះសាយនេះអត់ស្ដាយគាត់ដល់វាទេនេះបងប្អូនអនុសាវរីយ៍យើងមានជើងទាសជើងទាមួយចុងក្រោយគេ
ដូរបាច់ហ៎បាទដាក់អស់ទេញ៉ាំមកដាក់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 នេះអង្ករថែមមកបន្លែយូសគូកអឺបាទហូបយកមកហូបមិនចាយទេណាទៅចាយដែរបាទបាទវីដេអូខ្ញុំខែនេះនឹងបាទបងនឹងដៃគូខ្ញុំទាំងអស់គ្នានេះហើយបាទវីដេអូនេះបានមានតែប៉ុណ្្នឹងបងប្អូនវីដេអូស៊ីទាអង្គអំបិលម្ទេសហើយយើងក៏បានចប់ដែរប៉ុន្តែទៀតលឺភ្លឺសូមបងប្អូនជួយឡាជួយแชร์ជួយខមមិនខ្ញុំអ្នកមួយផងបងប្អូនណាបាយបាយជម្រាបលាទាំងអស់គ្នា